ព្រឹទ្ធសភាមន្ត្រីចាប់អរំព័ត៌មានជាតិចុងក្រោយបាទនៅក្នុងនោះយើងលើកឡើងអំពីកុមារដែលមានបញ្ហាសតិខ្សោយវិញបាទគឺកុមារខ្សោយសតិបញ្ញារបស់អង្គការ HHC គឺថាទទួលបានអំណោយបាទពីខាងកម្មវិធីកិត្តិស័ព្ទកម្ពុជាដែលហៅកាត់ថាសសយកកាលពីរសៀលថ្ងៃទី5ខែកុម្ភៈឆ្នាំ2021មកនេះកញ្ញាលីមមួយកាច់តារាសម្ដែងនិងជាប្រធានផ្នែកអាណាចក្រសិល្បៈខ្មែរនៃកម្មវិធីកិត្តិស័ព្ទកម្ពុជាសសយករាជធានីភ្នំពេញបានរៀបចំកម្មវិធីចែករំលែកក្តីស្រឡាញ់និងទទួលទានអាហារសាមគ្គីជាមួយនឹងបងប្អូនខ្សោយសតិបញ្ញាពីការអូទ្រីជមនៅឯអង្គការ HHC និងសិស្សានុសិស្សនៃអនុវិទ្យាល័យអនុវត្តក្រុងតាខ្មៅខេត្តកណ្ដាលកម្មវិធីនេះរៀបចំឡើងដោយវត្តមានលោកប៉ែមករាបាទលោកប៉ែមករាដែលជានាយករងកម្មវិធីកិត្តិស័ព្ទកម្ពុជាតំណាងឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងឯកឧត្តមសាយសំអល់ប្រធានសហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញព្រមទាំងនាយករងសមាជិកសមាជិកាគ្រប់ផ្នែកទាំងអស់នៃកម្មវិធីកិត្តិស័ព្ទកម្ពុជាឯកឧត្តមទិដ្ឋថាវរិទ្ធអនុរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាអនុប្រធានសសយកវិស័យវប្បធម៌នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈផលិតករសិល្បករសិល្បករនីជាច្រើនរូបមានដូចជាលោកស្រីប៊ុនច័ន្ទនិមលអគ្គនាយិកាសាស្ត្រាចារ្យបាទអគ្គនាយិកាសាស្ត្រាចារ្យមេឌៀអ្នកនាងស្វែងសជាតាអ្នកនាងឌីសូឌីតាលោកអេលិចសូរ៉ាកញ្ញារចនារាវ៉ាឌីលោក Girlfriend កញ្ញា Red Sarita Miss University បាទសំទោសគឺថា Miss Universe Cambodia 2020និងក្រុម Model CIM អញ្ជើញចូលរួមផងដែរគោលបំណងកម្មវិធីនេះគឺចង់ចែករំលែកក្តីស្រឡាញ់ផ្ដល់ភាពកក់ក្ដៅមិនរើសអើងរវាងក្មេងៗ Autism ត្រឡប់មកយកចិត្តទុកដាក់បន្ថែមចំពោះបញ្ហាជំងឺ Autism នេះវិញក្នុងនោះក៏មានកម្មវិធីកំសាន្តសប្បាយរីករាយជាច្រើនពីសិល្បករដល់បងប្អូនផងដែរនៅក្នុងនោះផ្នែកអាណាចក្រសិល្បៈខ្មែរក៏សូមសនំពរដល់មាតាបិតាទាំងអស់ដែលមានកូនមានជំងឺអូទីសឹមគឺសូមមេត្តាយកចិត្តទុកដាក់និងផ្ដល់កម្លាំងចិត្តឲ្យបានច្រើនដល់ពួកគាត់ហើយក៏សូមអំពាវនាវដល់យុវជនថានៅតែបន្តចូលរួមបរិច្ចាគដល់អង្គការ HHC ដើម្បីសម្រាប់បន្ទុករបស់អង្គការផងដែរនៅក្នុងគណៈនោះដែរគឺឯដំលោកជំទាវកិត្តិភ្ញៀវកិត្តិយសនិងសប្បុរសជនទាំងអស់ត្រូវតែជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយទរតសិង្ហជនជាទីមេត្រីសម្រាប់ព័ត៌មានសំខាន់ៗនៅក្នុងម៉ោងផ្សាយ BTV Top Story ប៉ុស្តិ៍ព័ត៌មាន BTV ពេលថ្ងៃអាទិត្យនេះចប់តែប៉ុណ្ណេះហើយគណៈនេះខ្ញុំបាទគឺជាក្រុមការងារផ្សាយផ្ទាល់ទាំងអស់សូមលំអរកាយគោរពជំរាបលា